នៅលើហ្នឹងយើង select យក MySQL Community Server យើងធ្វើការ install នៅ MySQL on Mac OS យើង hop ចូលទៅ MySQL យើង select យក MySQL website ហើយយើង select យក download នៅលើ download យើង scroll ចុះក្រោមមកយើងយកពាក្យថា MySQL Community Downloads នៅលើហ្នឹងយើង select យក MySQL Community Server អញ្ចឹងនៅលើ MySQL Community Server ហ្នឹងយើង select យកពាក្យថា macOS ជា DMG archive អូខេយើង hit យក download ចុះមកយើងយកពាក្យថា no thanks just start my download អញ្ចឹងក្រោយពីការ download របស់យើងបានចប់សពគ្រប់ហើយយើង click ទៅលើវាមកបន្ទាប់មកយើង double click ហើយយើងធ្វើការដំឡើងវាដោយប្រើ allow យើង continue ជាមួយនឹង installation wizard របស់វាមកយើងយក continue ទៀតយើង agree យើង hit install ហើយនេះគឺជា password របស់ computer របស់យើងអូខេយើង install software មកAlright ចឹងនៅ this section វាឲ្យយើង use the strong password for encryption ចឹងយើង hit យក next អញ្ចឹងកន្លែងនេះយើងដាក់ password សម្រាប់ root user ដោយសារតែអ្វីដែលយើង install នេះគឺជា database server របស់យើងអូខេអញ្ចឹងយើងវាឲ្យអញ្ចឹងវាតម្រូវឲ្យយើងបង្កើតនៅ password មួយសម្រាប់ user មួយឈ្មោះថា root អញ្ចឹង password គឺជា password ផ្សេងកាលពី password របស់ computer របស់យើងយើងចង់ដាក់អីក៏បានតែយើងឲ្យ make sure ថាយើងចាំនៅ password របស់យើងដែលយើងបង្កើតហ្នឹងដើម្បីឲ្យយើងអាច access ចូលទៅក្នុង database server យើងបានអូខេខ្ញុំយក finish អញ្ចឹងវាឲ្យយើងវាយនៅ password របស់ computer យើងមួយសារទៀតនេះគឺជា password របស់ computer យើងមិនមែន password យើងទៅបង្កើតមិញទេអូខេអូខេអញ្ចឹងយើងអាច close នៅ wizard នឹងបាន